ទឹកចិត្តមេដាយមើលហើយរំភើបណាស់ដាណាភីនកំពុងញ៉ាំអាហារសុខសុខស្រាប់តែចាយដាណាលើកនំខេកមក surprise កូនស្រីមុនថ្ងៃខួបកំណើតអ៊ីចឹងហ្មងរួចប្រាប់កូនស្រីថាចាំទៅដល់ខ្មាស់វិញចាំយកកាដូចាប្រិមសិស្សបងប្អូននេះគឺជាភាពរំភើបរបស់កូនស្រីដែលទទួលបានការ surprise ពីមេដាយផ្ទាល់មុនថ្ងៃខួបកំណើតចាយកនំយកផ្កាមកជូនកូនអីណាហើយប្រាប់ថាចាំទៅដល់ខ្មាស់វិញចាំយកចាយកអ្វីណាបងប្អូនប្រិមសិស្សបងប្អូនឥឡូវនេះខ្ញុំសូមចូលទៅលម្អិតរឿងរ៉ាវព័ត៌មាន ផ្ទាល់របស់លោកស្រីត្រីដាណាជូនទៅកាន់លោកអ្នកតាមម្ដងពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរក្នុងនគរប្រទេសបន្តិចអ្នកនោះទេច្បាស់ជាស្គាល់ជាមិនខានលោកស្រីត្រីដាណាដែលគាត់ជាមជ្ឈះមុខចំនួនជាច្រើនដែលកំពុងធ្វើបានការកមត្រូលក្នុងការពេញចិត្តយ៉ាងខ្លាំងពីសំណាក់អតិថិជនរបស់ខ្លួនមកទល់នឹងពេលនេះក្រៅពីមុខចំនួនចៃដាណាជាមនុស្សចិត្តធัวដែលតែងតែជួយឧបត្ថម្ភអ្នកខ្វះខាតនិងអ្នកដែលត្រូវការជួយជាចាំបាច់ម្ល៉េះដល់នោះឡើយនេះគឺការចែងពីសេចក្តីអាណិតនិងស្រឡាញ់ពិតៗមិនមែនជាការសម្ដែងនោះឡើយមួយវិញទៀតបងងៀកមុខមើលពីជីវិត គាត់ខ្លួនរបស់លោកស្រីវិញគ្រុបភ្នាក់ងារនឹងភ្ញាក់ព្រោះថាកែហាងពេជ្រនោះនេះចូលចិត្តប្រើជីវិតសាមញ្ញសាមញ្ញខាងណាស់ជាក់ស្ដែងពេលខ្លះលោកស្រីអង្គុយញ៉ាំអាហារតាមដងផ្លូវក៏មាននឹងកំពុងតែសាងក្តីសុខជាមួយនឹងកូនកូនទាំង3របស់លោកស្រីហើយក៏ឡងទៅថ្មីថ្មីនេះចាដំណឹងឆ្លៀតពេលវេលាដ៏មានដំណ័យបាននាំកូនកូនទាំង3របស់ខ្លួនទៅលេងនៅក្រៅប្រទេសព្រមទាំងដើរផ្សារទំនើបនៅក្នុងប្រទេសកម្ពុជាយើងតាមទៀតផងហើយកំរောឃើញណានៅសកម្មភាពបែបនេះអត់ទាន់អស់នោះទេ 까� 3ខែនេះចាស់ដាណាកំពុងតែនៅក្រៅប្រទេសទៀតហើយដែលបាននាំស្នំគិតទាំង3ដល់លេងកំសាន្តមើលទៅពិតជាសប្បាយរីករាយខ្លាំងណាស់នឹងកក់ក្ដៅថែមទៀតផងលាយលំជាមួយនឹងเทศភិបដល់ត្រចះភ្នែកនៅទីនោះដែលលោកស្រីបានថត់បង្ហាញឲ្យแฟนแฟนបានឃើញរួចប្រាប់ទំលាយពាក្យក្នុងចិត្តចែងមកថាពេលវេលាដ៏រីករាយសម្រាប់គ្រួសារតូចខណៈពេលកំពុងទៅដល់ប្រទេសថៃចាស់ដាណាក៏បានយកនំខេកមក surprise កូនស្រីរបស់ខ្លួនគឺដាណាភិនមើលទៅសមអញ្ញមិនតែទៅពេញទៅដល់สนามញញឹមនិងរីករាយបំ ឱកាសនោះចៃដនាបានប្រាប់កូនស្រីថាឥឡូវនេះមកដើរលេងប្រទេសថៃតែខូបកំណត់កូនមុនថ្ងៃអញ្ចឹងម៉ាក់សប្រាយខូបកំណត់កូនចាំទៅដល់ខ្មែរវិញចាំយកកដោធុំចាប្រិមសិបបងៗនេះគឺជាពីពេកពេជ្ររបស់កូនស្រីត្រីដាណាដែលបាននិយាយទៅកាន់កូនស្រីចាសប្រាយខូបកំណត់មុនថ្ងៃហើយប្រហែលជាចាំត្រឡប់ទៅខ្មែរវិញចាំទៅទូកដោធុំហ្មងណាប្រិមសិបបងៗអរឹងថាកដោធុំហ្នឹងគឺអວຍទេតែដឹងថាធុំហើយតែគាត់និយាយថាធុំហើយគឺដឹងថាធុំហើយណាបងប្អូនហ្នឹងចាអរគុណណាប្រិមសិបបងៗលោកអ្នកដែលគាត់មិនឯងចូលរួម លើព័ត៌មាននេះអាចខមមិនចូលរួមបានបងប្អូនគ្នាហើយយើងរង់ចាំតាមដានព័ត៌មានជាបន្តបន្តទៀតថាតើកាដូអ្វីដល់លោកស្រីត្រីដាណាក៏ត្រៀមសប្រាយកូនស្រីរបស់គាត់ក្នុងថ្ងៃខួបកំណើតឆ្នាំហ្នឹងណាបងប្អូនណាចាអរគុណណាស់អ្នកខ្ញុំសូមក្រលៀត្រឹមប៉ុណ្្នឹងឯងជួបគ្នានៅព័ត៌មានក្រោយៗជាបន្តឲ្យលោកអ្នកដែលគាត់ទស្សនាតាម YouTube កុំភ្លេច Subscribe Channel YouTube Admin Mini News ដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តផងដែរសូមអរគុណវីដេអូនេះឧបត្ថម្ភដោយហាងពេជ្រដាណាត្រីមានលក់ពេជ្រមាសនិងផ្លាកទីនគ្រប់ប្រភេទ ហាងពេជ្រដាណារីទិញស្រួលលក់ស្រួល។អាហារបំពន់ស្រាយសម្បត្តិធម្មជាតិ NNP ចែករង្វាន់ម៉ូតូរថយន្តដល់ចំនួន2000គ្រឿងស្រាយសម្បត្តិធម្មជាតិ NNP បានទាំងសុខភាពល្អបានទាំងរង្វាន់ KPT Center បាននាំចូលកាបូបដាល់កំពុងតែពេញនិយមនៅអឺរ៉ុបនិងអាស៊ីដោយជា Susan, Crisbella, Auking និង Zokoris KBT Center មានទីតាំងសាខាទី1នៅខាងជើងជាប់នឹងផ្សារអូឡ림픽សាខាទី2ផ្ទះលេខ S20 ផ្លូវ Fortune នៅក្នុងទីក្រុងអូឡាំព្យាឬលោកអ្នកអាចចូលតាមផេក Susan Lai 2 KBT Center ក៏ត្រូវការជ្រើសរើសដៃគូសហការទូទាំងប្រទេស